ប្តីមកសុំលុយ300ទៅក្រៅអូខេថាប្រពន្ធឲ្យឲ្យតែប្តីចង់សុបាយឲ្យថែម 200 ពីលើនឹងទៀត តែ មុន ទៅ ដាក់ អញ 3 សិន បាន ចេញ Hello អូ ចេញ ណា យន្ត ហោះ ចេញ ណា អូយ ងាប់ ឯង ម៉ង ម៉ាន ណា បង 4 ភ្លឺ ឯង អូ យន្ត ហោះ ចេញ ឯង អូយ អង់គ្លេសក្លាក់កណិតក្លាក់រូបវិទ្យាក្លាក់ផែនដីក្លាក់ហើយហ៊ានយកក្រាស់នឹងម៉ែអញមើលទៀតមិនខ្មែងល្ងងនេះអញវាយមីនេះចោលម្ដងណែកុំធ្វើអញ្ចឹងនេះនៅក្មេងហ្នឹងមើលវាយមីនេះក្មេងល្ងងនេះម្ដងវាយវាម្ដង ឡាន ខ្ញុំ មាន ពេជ្រ ខ្ញុំ មាន ខ្ញុំ មាន ទាំង លុយ ផ្ញើ ធនាគារ កាណាដាយ៉ា ទៀត ហើយ ឃើញ ធនាគារ កាណាដាយ៉ា ផ្អៀង ហ៎ អូយ ខ្ញុំ ឃើញ តា ឃើញ ផ្អៀង ខាង ជើង ផ្អៀង ម្ខាង ហ៎ ផ្អៀង ចឹង ហ្មង ហ្នឹង ហើយ ហ្នឹង អី គេ ហ្នឹង លុយ ខ្ញុំ ផ្ញើ ហ្នឹង ហ្នឹង ហ៎ មើល បង សួរ ណា ល្មិច បាន មិន យក ប្តី មេ អូយ យក ប្តី ងោច ងោច ហើយ មិច គឺ មិន យក តាម មេ យកប្តីធ្វើអីបងយកប្តីស្រួលតាមក្តីចិត្តខ្ញុំពិបាកខ្ញុំមិនយកទេមានមេអ្នកមកនេះអប់អីណាបងអូយអីក៏ថឹកអធំខ្លាំងម្លេះលោកអើយលោកអូយនេះកូនកំឡោះមកដល់ហើយកូនកំឡោះគេលើកភ័ព្វភាបណ្ដាការមកដល់ហើយកូនញឹមឡើងអូយហើយអ្វីដែលសំខាន់នោះគឺខ្ញុំក្រាស់បងឯង12ឆ្នាំហើយអឺហើយខ្ញុំស្គាល់នាងទីងកាលអាកុកកុំដើរកាត់មុខផ្ទះអញឯងអាកុកបាយសំតោះខ្ញុំភ្លៀងបោះសំតោះបួយបោះមានរឿងអីត្រខ້ອຍឈប់ខំក៏បានណាចង់វាដៃមកអាខាងទៀតកុំចូលគ្នាលើកឡើងលើបើដឹងខុសចេះកែចឹងល្អបោះសំតោះទេលើកដៃស្ពះគេអាសំតោះទៀតការដែលមនុស្សស្រីយើងលើកលែងទោសឲ្យមនុស្សប្រុសច្រើនពេកច្រើនលើសពី3ដងពេកវាធ្វើឲ្យមនុស្សប្រុសចាប់ផ្ដើមបង្រៀនគ្នាថាអត់អីទេហែងក្បត់ប្រពន្ធទៅវាអត់អីទេព្រោះយើងលើកលែងទោសពេកដល់ពេលអញ្ចឹងមនុស្សប្រុសជាមេរៀនពីការលើកលែងទោសរបស់យើងបានខំតប្រពន្ធលែងបៀចាក់ឆ្នោតបន្តិចសោះហ្នឹងណាអត់សូវចាក់ឆ្នោតអស់ច្រើនទៅមិនថាទេចាក់មួយថ្ងៃអស់ទៅ100,000លែងបៀចាញ់មួយថ្ងៃអស់ទៅ200,000សោះខំប្រពន្ធដែរខ្ញុំប្រាប់យើងអត់ខ្វះឯងមនុស្សប្រុសស្រឡាញ់ខ្ញុំមុខមាត់ខ្ញុំប៉ុណ្ណេះដែរឥឡូវខ្ញុំរាប់ពី1ដល់3តើយើងអត់សុំទោសទេខ្ញុំសុំបែក1 2 1 3ម៉ាស្រឡាញ់ខ្ញុំក្បាលខូចមានលេខទូរស័ព្ទហ៎យកអាលេខប្រើឬលេខអត់ប្រើយកអាលេខប្រើអាលេខប្រើគេប្រើបាត់ហើយហើយចុះអាលេខអត់ប្រើអាលេខអត់ប្រើនឹងអត់តន់ទេញទេបងនិយាយទៅអីចុះនឹងវាអត់វិញហើយឯងទៅផ្សារតិចមកអីខ្លះឯងសាច់គោធ្វើភ្លីឲ្យឆ្កែយើងញ៉ាំហ្នឹងអឺគាត់មកឆ្កែស៊ីសាច់គោវិញហ្នឹងហើយខ្ញុំចុះយើងបានអីយើងបានអីយើងចាំហុកស៊ីទៅអេឆ្ងល់ដល់ហើយស្មៃឥឡូវមនុស្សចូលចិត្ត fake ម៉េះចូលចិត្តណាស់អាមុខល្អក្រោយក្នុងអាក្រក់ហ្នឹងខ្ញុំឆ្ងល់ដល់ហើយតែចំពោះខ្ញុំវិញបើសិនជាវាយខ្ញុំមកដូចគេត្រឹមតែកភ្លៀងឯងខ្ញុំវិញបើសិនជាវាយជន់កចុចឆ្អឹងជនីឆ្លីកំពំពិតហឹម